ចំណុចបដិបត្តិនៃបញ្ញាបារមីពន្លឺអ្វីស្មើដោយបញ្ញាមិនមានឡើយបញ្ញាជាពន្លឺភ្លឺស្វាងរមែងមិនរួបជារួមជាមួយនឹងមោហៈដែលជាសភាវៈងងឹតឡើយព្រោះហេតុដូច្នោះព្រះមុខបារម្ភពោធិសត្វដែលបំណងនឹងបំពេញនៅបញ្ញាបារមីឲ្យសម្បូរទៅបាន វាចាកនៅហេតុនៃមោហៈមានដូចតទៅនេះគឺ ការច្រណែនការ ស្ពឹកស្រព័ន្ធ ស្ពឹកស្រពួន តម្រុនខ្លួន រន់ខ្លួន ការជ្រុកជ្រុក ការជ្រុក ការជ្រប់ងប់ ចាការជ្រុកងប់ទៅក្នុងសេចក្តីលោកអសោកសោកការក្លើច្រអូក ខ្ជិលច្រអូកការត្រេកអរក្នុងការច្របូកច្របល់ដោយពួកគណៈការដេកលក់ច្រើន ការមិនតាំងចិត្តឲ្យពិតប្រាកដការមិនចាប់អារម្មណ៍ក្នុងញាណការប្រកាន់ខ្លួន ការមិន សាង សាងសូអត់សាបសូត្រអត់ សាកសួរ សាកសួរការមិនរក្សារាងកាយឲ្យល្អ បានបាន ការមានតម្កល់ចិត្តឲ្យតាំង ការមិនតម្កល់ចិត្តឲ្យមុំទាំ ការមាន តាំងមម តាំងមមការសេពគប់បុគ្គលអត់អន់ថយដោយបញ្ញាការមានចូលទៅចិត្តបុគ្គលដែលមានបញ្ញា ការមើលងាយខ្លួនឯងការគិតត្រេះរិះខុសការប្រកាន់វិបរិតគឺប្រកាន់អ្វីអ្វីផ្លែកផ្លែកដែលខុសពីធម្មតានៃការពិតដល់បានដល់ទិដ្ឋិ70អ62ការមិនមាននៅសេចក្តីសង្វេគមានការការមាននៅ សក្តីសង្វេគ ទេមួយ ការមាននៅនិវរណៈ និវរណៈ5ការដែលសេពកប់ក្នុងព្រះធម៌ឬស្វែងយល់អំពីព្រះធម៌ដោយសង្ខេបតិចតួចពេកដែលធ្វើឲ្យបញ្ញាដែលមិនតាន់កើតឡើងរមែងមិនកើតឡើងបញ្ញាដែលកើតឡើងហើយកើតឡើងហើយរមែងសាបសូន្យព្រះមហាបុរសវេចៈហេតុនៃសេចក្តី វង្វេងទាំងអស់នេះហើយធ្វើនៅសេចក្តីព្យាយាមក្នុងពហុពហុសច្ចៈការចេះដឹងច្រើននឹងក្នុងឈានជាដើមដោយប្រការដូច្នេះឯងកបីជ្រាបពីការចែកលក្ខណៈនៃពហុសច្ចៈដូចតទៅនេះគឺពហុសច្ចៈក្នុងខណ្ឌ5អាយតនៈ12ធាតុ 18អរិយសច្ចៈ4ឥន្ទ្រី22បបដិ 5សមុទ្របាតៈ បដិសមុទ្របាតៈ12សតិបដ្ឋាន4និងប្រភេទនៃធัวមានកុសលជាដើមវិជ្ជាការដែលមិនមានទោសក្នុងលោកការជាជា ព្យាករពិសេ ជា ស កពិសេសដែលប្រកបដោយវិធីនិងប្រយោជន៍សុខឲ្យដល់សពសត្វសត្វទាំងឡាយគប្បីឲ្យកើត សុតមយបញ្ញា សុតមយបញ្ញាដោយការចោះកាន់ សុត សុត វិស័យ សុតវិស័យគ្រប់យ៉ាងគ្រប់ប្រការ ដោយបញ្ញាដែលជាការឆ្លាតក្នុងឧបាយជាខាងដើមដោយសតិដោយវិរិយៈដោយការរៀនការស្ដាប់ការត្រត្រង់ចាំទុកការសន្សំការសាកសាកសួរដោយល្អហើយឲ្យអ្នកដតៃតាំងនៅក្នុងបញ្ញានោះដោយប្រការដូចឆ្នោះឯងបញ្ញាដែលជាបដិភានដែលនឹងធ្វើឲ្យសត្វទាំងឡាយបានសម្រេចដល់ទិសដៅជាអ្នកឆ្លាតក្នុងហេតុនៃសេចក្តីចម្រើនហេតុនៃសេចក្តីវិន័យ និងជាអ្នកឆ្លាត ក្នុងឧបាយកិច្ចចេញពីចេញពីហេតុនៃសេចក្តីវិនាសតាំងនៅក្នុងហេតុនៃសេចក្តីចម្រើនឆ្លាតក្នុងអ្វីដែលគួរធ្វើជាបុគ្គលដែលញ៉ាំងសត្វទាំងឡាយឲ្យមានការសំឡឹងពិត ពិនិត្យ ពិនិត្យដោយ យោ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  យោនិសោវិនាវិនាស យោនិសោមនសិកា សកា យោនិសោ ម មនិសកាទៅក្នុង អា អាការៈ ការៈដែល អាការៈនៃ នៃនៃនៃសភាវធម៌ដែលមានខណ្ឌជាដើមបុដើម្បីគប្បីឲ្យកើតច ចិត្តចិនចា ចិនចិន្តា ចិត្តតាមយៈបញ្ញា ចតាបញ្ញៈមញ្ញបញ្ញាដល់សត្វទាំងឡាយនោះនោះម្យ៉ាងទៀតជាអ្នកញ៉ាំងលោក លោកយៈបញ្ញា បញ្ញាឲ្យកើតឡើងដោយអំណាចនៃការអំកំកំណត់លក្ខណៈរបស់ខ្លួននិងសា សាមញ្ញលក្ខណៈ លក្ខណៈរបស់ខ្លួនខណ្ឌជាដើមគប្បីឲ្យសម្បូរដោយដោយភាវៈនាយបញ្ញា ភាវនាមយៈបញ្ញា ភាវនាមយបញ្ញាដែលជាចំណែកខាងដើមប